Ngàyនេះផងដែរខ្ញុំនឹងមកធ្វើជាមួយនឹងស៊ុបខួជ្រូកតែនិយាយថាស៊ុបមួយចាននេះហាបើកម្លាំងមែនតែនជាពិសេសហាសម្រាប់បងណាដែលគាត់រសារឲ្យកម្លាំងហេវហត់អីហ្នឹងញ៉ាំមួយចានហ្នឹងដឹងតែបើហ្មងដែលគ្រឿងផ្សំដែលត្រូវប្រើប្រាស់នេះផងដែររួមមានគ្រាប់ goji berry ពត្រាក្រហមគ្រាប់ម្រេចការ៉ុតនិងជីវ៉ាន់សុយម្សៅស៊ុបខ្នុរនិងចុងក្រោយខ្វះអត់បានគឺជាមួយនឹងខួជ្រូកជាដំបូងខ្ញុំធ្វើការដាក់ជាមួយនឹងទឹកចំនួន1កូនចានរួចដាំវាឲ្យពុះបន្ទាប់ពីដាំទឹកពុះហើយដាក់ជាមួយនឹងគ្រាប់ម្រេចចូលស្រាប់គ្រាប់ម្រេចនេះដែរដាក់ទៅកុំឲ្យវាឆ្អាបខួររួចដាក់ជាមួយនឹងគ្រាប់ goji berry ចូលដាក់ជាមួយនឹងខួជ្រូកចូលពត្រាក្រហមចូលដាក់ជាមួយនឹងការ៉ុតចូលម្សៅស៊ុបខ្នុរ1ចុងស្លាបព្រាបាយកុំភ្លេចដួសស្ករតិចៗផងបងខ្ញុំភ្លេចថតនិងចុងក្រោយខ្ញុំបានដាក់ជាមួយនឹងម្សៅឆាចំនួន1កូនស្លាបព្រាបាយដែលសារតែខ្ញុំចង់ឲ្យទឹកស៊ុបរបស់ខ្ញុំនឹងវារាងខាប់តិចៗតែបើសិនជាបងអត់មានទេបាច់ដាក់ក៏បានដែរបន្ទាប់មកធ្វើការគ្របវាទុកប្រហែលជារយៈពេល20នាទីឆ្អិនន័យបន្ទាប់ពីខ្ញុំទុករយៈពេល20នាទីមកឥឡូវស៊ុបខួជ្រូករបស់ខ្ញុំបានឆ្អិនន័យនិយាយពីថាបើកុំមកចេញមកឡើងឈ្ងុយពេញផ្ទះហ្មងនិយាយទៅបងស៊ុបមួយឆ្នាំហ្នឹងវាមិនត្រឹមតែជួយបើកម្លាំងរបស់យើងទេអ្វីដែលសំខាន់វាមានរសជាតិឆ្ងាញ់ហើយវាជួយធ្វើឲ្យស្បែករបស់យើងនឹងភ្លឺថ្លាទៀតដោយសារតែខ្ញុំបានដាក់ជាមួយនឹងគ្រាប់ goji berry ក៏ដូចជាពត្រាក្រហមហើយមកនិយាយពីរសជាតិគេវិញជូរអែមចេញមកពីគ្រាប់ goji berry ក៏ដូចជាពត្រាក្រៀមហើយប៉ះជាមួយនឹងខួជ្រូកទៀតហើយនិយាយពីថាឆ្ងាញ់ល្មួតហ្មងដូច្នេះហើយនៅពេលដែលបងឃើញវីដេអូហ្នឹងហើយកុំភ្លេចធ្វើសាកញ៉ាំទាំងអស់គ្នាទៅនិយាយថាឆ្ងាញ់ដកចិត្តអត់រួចហ្មង